ជំនួសពាក្យសម្ដីក្នុងវងផឹកស៊ីបណ្ដាលឲ្យជនជាតិវៀតណាមម្នាក់ស្លាប់ក្នុងថ្លុកឈាមខណៈមនុស្សប្រុសស្រីជាច្រើននាក់ត្រូវសមត្ថកិច្ចឃាត់ខ្លួនទិញដីលោចំការចែកអំបងលឿងខ្លាយជាកម្មសិទ្ធិករលើដីបានទាំងចំណេញលើតនផលជារៀងរាល់រដូវរយៈពេល5ឆ្នាំពេញបុរសជនជាតិវៀតណាមម្នាក់បានស្លាប់ផ្ដើមចេញពីចំនួនពាក្យសម្ដីក្នុងវងផឹកស៊ីរហូតឈានដល់ការប្រាស្រ័យហិង្សាយកកំបិតចាក់បុរសរងគ្រោះបណ្ដាលឲ្យដេកស្លាប់ក្នុងថ្លុកឈាមហេតុការណ៍នេះបានបង្កការផ្ទុះផ្អើលនៅវេលាម៉ោង 10:30 យប់ថ្ងៃទី17ខែសីហាឆ្នាំ2023ក្នុងបុរីប្រជាសេតផ្លូវបេតុងសង្កាត់ជ្រោយចង្វាក់ខណ្ឌជ្រោយចង្វាក់រាជធានីភ្នំពេញបើយោងតាមប្រភពព័ត៌មានពីសន្តិសុខម្នាក់បានឃើញហេតុការណ៍ខាងលើបានប្រាប់ឲ្យដឹងថានៅមុនពេលកើតហេតុគេបានឃើញបុរសជនជាតិវៀតណាមមួយក្រុមបានអង្គុយផឹកស៊ីសប្បាយជុំគ្នាក្នុងបុរីខាងលើក្រោយមកស្ដាប់តែលឺសំឡេងបុរសពីរនាក់ប្រកែកគ្នាខ្លាំងខ្លាំងដោយភាគីទាំងសងខាងបានបបួលគ្នាឡើងលើអាគារជាន់ទី3រួចបានវាយប្រតែប្រតាប់គ្នាបើពេញក្នុងបុរីមួយសន្ទុះក្រោយមកគេឃើញតែបុរសម្នាក់ចុះមកខាងក្រោមដោយនៅលើដងខ្លួននិងមុខប្រឡាក់សុទ្ធតែឈាមហើយភ្លាមៗនោះអ្នកដែលរស់នៅជាមួយគ្នាក៏បានបាញ់ទឹកលាងសម្អាតបន្ទាប់មកក៏តាក់តងទៅរថយន្តសាមួយឯកជនមួយដើម្បីដឹកសង្គ្រោះទៅមន្ទីរពេទ្យភ្លាមៗតែដោយសភាពរបួសធ្ងន់ធ្ងរពេកក៏បានស្លាប់ពេលបញ្ជូនទៅមន្ទីរពេទ្យតែម្ដងទៅក្រោយពេលកើតហេតុសមាជិកមូលដ្ឋានបានចូលមកដល់ក៏ធ្វើការឃាត់ខ្លួនជនដីដាល់ភ្លាមៗចំណែកមនុស្សប្រុសស្រីចំនួន8នាក់ទៀតសមាជិកបានធ្វើការឃាត់ខ្លួនដើម្បីចាក់សួរនាំបន្តដោយឡែកសាកសពបន្ទាប់ពីធ្វើកំណត់ហេតុរួចកម្លាំងជំនាញបានប្រគល់ទៅឲ្យសាច់ញាតិយកទៅធ្វើបន្តតាមប្រពៃណីខ្ញុំបាទហេឌីពីកម្មវិធីពនិស័យតើលោកអ្នកចង់បានគម្រោងដីលោចំការដែលមិនកប់ដាំទុនចោលថែមទាំងជួយរកចំណូលជូនលោកអ្នកជារៀងរាល់រដូវរយៈពេល5ឆ្នាំពេញដែរឬទេក្រុមហ៊ុន Macallan សូមណែនាំគម្រោងរយ៉ាត់ farm ចំការចេកអំបងលឿងដែលមានពុះជាលោចំការចេកអំបងលឿងក្នុងទំហំតូចធំខណៈដែលចំណាយលុយទិញដីតែម្ដងលោកអ្នកនឹងទទួលបានកម្មសិទ្ធិនៅលើដីមានដំណាំចេកអំបងលឿងស្រាប់ពិសេសធានាលើការថែទាំជូនតាមបច្ចេកទេសស្តង់ដារនាំចេញហើយនៅពេលដែលបានផលផ្លែខាងក្រុមហ៊ុនមានកុងត្រាទទួលទិញវិញទាំងអស់ក្នុងតម្លៃពិសេសសម្រាប់នាំចេញទៅប្រទេសចិននិងប្រទេសជាដៃគូជាច្រើនផ្សេងទៀតផងដែរនៅចាំអីទៀតរួមគ្នាជាមួយនឹងក្រុមហ៊ុន Macallan ដើម្បីកសិផលខ្មែរទំនាក់ទំនងមកឥឡូវនេះគម្រោងដីលោចំការក៏មានការបង់រំលោះផងដែរជាមួយនឹងការប្រាក់ 0% CPC News ព័ត៌មានពិតគ្រប់ជ្រុងជ្រោយ